នេះគឺជា trip solo របស់ខ្ញុំលើកទី1ហើយដែលទៅកាន់ខេត្តកំពតការពិតកំពតខ្ញុំទៅញឹកញាប់ដែរទេដោយសារលើកនេះគឺទៅលេងម្នាក់ឯងហើយមិនដឹងថាទៅណាទៅណីខ្លះទេហើយឃើញកន្លែងណាតំណងចូលកន្លែងហ្នឹងហើយតាមផ្លូវនៃការធ្វើដំណើររបស់ខ្ញុំគឺនៅរដូវវស្សាទេហើយគឺស្រស់ស្អាតនៅខៀវស្ងាត់ឡើយទេហើយការធ្វើដំណើររបស់ខ្ញុំគឺតាមផ្លូវជាតិលេខ3ហើយ ជិះបណ្ដើគុយគុណបណ្ដើនៅទេសភាពនៅខាងខេត្តកំពតយើងហ្នឹងហើយផ្លូវជាតិលេខ3បងប្អូនធ្លាប់ជិះកាត់បងប្អូនស្គាល់ហើយថាវាស្រស់ស្អាតប៉ុណ្ណាហើយមកដល់នេះខ្ញុំចូលខាងសហគមន៍បៃតងនៅខាងស្រុកត្រាំកក់ខេត្តតាកែវហ្នឹងសហគមន៍ហ្នឹងគឺជាគំនិតប្រៀបដើមរបស់ខាងក្រសួងកសិកម្មដែលតកតងនឹងអឺបន្លែមេកានិកអីចឹងណា ដែលមានក្រសួងជួយគ្រប់គ្រងនៅក្នុងការផ្ដល់គ្រាប់ផ្ដល់ទីផ្សារផ្ដល់អីចឹងហើយខ្ញុំក៏អត់មានគម្រោងថាចូលនឹងទេដោយសារឃើញផ្លូវតំណងស្អាតក៏ជិះសាកមើលដល់ពេលជិះសាកមិនដឹងថាអូផ្លូវនៅតំបន់នេះគឺស្អាតមែនទែនហើយចំគេធ្វើថ្មីទៀតអែមមែនទែនហើយជិះបណ្ដើមើលទេសភាពបណ្ដើឈៀលឈៀលស្ដាប់ចម្រៀងផងដាក់កាសត្រឡប់ខ្ញុំជាបងប្អូនទៅទៅណាទៅណីអីចូលចិត្តដាក់កាសនឹងវិជាស្ដាប់អាខ្ញុំមានអារម្មណ៍ថាពេលដែលខ្ញុំជិះម៉ូតូហើយដាក់កាសស្ដាប់ចម្រៀងទៅមើលធម្មជាតិទៅមានថាមានអារម្មណ៍ថារៀងឈៀលឈៀលហើយផ្ដោតអារម្មណ៍ការធ្វើណាមែនតើហើយដូចផ្លូវនេះបងប្អូនឃើញនឹងស្រាប់ហើយគឺស្អាតស្អាតយកតែមែនតែនហ្មងហើយគេសួរសួរការខ្ញុំផុសលើ page ក៏មានបងប្អូនយើងសួរច្រើនដែរថានៅណានឹងបងនៅណានៅណាខ្ញុំកាលហ្នឹងខ្ញុំទៅមិនដឹងថាដល់ពេលសើទៅអនឹងជាសហគមន៍បៃតងនៅខាងស្រុកត្រាំកក់ទេចិត្តនៅខាងភ្នំលិចណាបងប្អូនទៅខែប្រាំងក៏ស្អាតដែរនៅតំបន់ហ្នឹងព្រោះកន្លែងហ្នឹងជាការដាំបន្លែមេកានិកមេអីចឹងណាបងប្អូនហើយមកដល់នេះចេះជិះលេងៗទៅព្រោះដំណើរកំសាន្តម្នាក់ឯងអីឃើញកន្លែងណាតំណងអីចេះចូលអីចឹងណាបងប្អូនហើយដូចខ្ញុំចូលចិត្តដើរម្នាក់ឯងហើយបើមានមិត្តភ័ក្តិដើរក៏ម្យ៉ាងម្នាក់ឯងក៏ម្យ៉ាងណាមួយមិត្តភ័ក្តិបើបបួលតាណាតាណីពិបាកពេលខ្លះគេអវល់នេះអវល់នោះយើងនេះពិបាកហើយពេលខ្លះដាក់គម្រោងមួយគ្នាហើយទៅជា fail អីអីគេ cancel អីចឹងដល់មានច្រើនសុខចិត្តថាមានលុយមានពេលវេលាដើរម្នាក់ឯងទៅព្រោះកពតអីទៅមកអី4 5 6លីត្រអីទេមិនច្រើនអីទេហើយយើងដើរបែបលោបែបចិត្តបែបអីចឹងទៅកុំយើងបែប high so អានោះវាអស់ច្រើនតែយើងដើរធម្មតាធម្មតាអីវាអស់តិចអីចឹងណាបងប្អូនហើយនៅក្នុងវីដេអូនេះឃើញទេសភាពអីស្អាតបងប្អូនស្អាតស្អាតយកតែមែនតើហ្មងហើយអឺមិនសូវជាសម្បូរទេប៉ុន្តែដូចជាកន្លែងរោងគេដាំដំណាំគឺមានច្រើនហើយគេសួរខ្ញុំនៅណានៅណីអីពិបាកណាស់បងអើយបាក់ឆ្លើយប្រាប់ថាដឹងនៅណាហើយជីជីវិញផ្លូវជុំនឹងដល់ណាដែរហើយចេះជីទៀតជីទៀតចឹងណាបងជឿហ្មងនេះ trip មួយនឹងដល់អាម៉េចអាម៉ាទេហើយអីគេរឿងញ៉ៃញ៉ៃតិចបងប្អូនអើយក្នុងវីដេអូនេះហើយខ្ញុំជិះបែបឈៀលឈៀលហើយមើលទេសភាពហើយក៏មិនដឹងថាផ្លូវនឹងដល់ណាដែរទេព្រោះមិនដែលស្គាល់ភូមិសាស្ត្រឃើញផ្លូវស្អាតចេះជិះចង់សាកស្គាល់ហ្នឹងបងប្អូនហើយមើលជិះទៅជិះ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 ទៅដល់លើមុខក៏បត់ទៅវិញទៅអឺហើយប្រហែលជាអ្នកភូមិឆ្ងល់អានេះវាអីវាហ្នឹងជិះម៉ូតូអញ្ចឹងអឺតែផ្លូវស្អាតមែនបងប្អូនហើយចំមករដូវវស្សាហើយមានស្រូវមានបន្លែផ្ទៃមេឃអីមើលពពកមើលអីគឺស្អាតហើយខ្ញុំជិះទៅដល់មុខដូចរៀងឆ្ងាយគួរសមដែរហើយក៏ត្រឡប់បកក្រោយហើយក៏ទៅកាន់ទឹកដីខេត្តកំពតហើយខ្ញុំក៏បានឡើងទៅអីចលងភ្នំបៃតងហើយចូលតាមខ្លោងទ្វារវត្តទឹកជប់ហើយអឺរមណីយដ្ឋានហ្នឹងកាលខ្ញុំទៅរៀងផ្លូវរៀងពិបាកបន្តិចតែខ្ញុំទៅសាងក្រោយនេះដូចជាផ្លូវមិនពិបាកអីទេហើយគឺផ្លូវស្រួលទេមកឥឡូវហ្នឹងតែពីមុនកាលខ្ញុំទៅហ្នឹង3 3មុនបោហ្នឹងគឺផ្លូវបែបហ្នឹងតែដល់ពេលឥឡូវដូចគឺចាក់បេតុងចាក់អីគឺលងស្រិលហើយក៏មិនពិបាកអីទេហើយនឹងទៅលើកទី1របស់ខ្ញុំជិះព្រាវព្រាវហើយម្នាក់ឯងរៀងព្រៃរៀងស្ងាត់ដែរអឺហ្នឹងហើយហើយដល់នេះក៏ឃើញវត្តឱសថ គិរីទឹកជប់អានដូចជាផ្លិចឯងតែជីហ្នឹងគឺចូលតាមខ្លោងទ្វារវត្តហើយនៅហ្នឹងក៏មានកន្លែងធម្មជាតិច្រើនហើយមានចការតារ៉េនមានអីហើយដូចនៅក្នុងរូបភាពចឹងមានផ្លូវខ្លះក៏ចាក់បេតុងផ្លូវខ្លះក៏គ្រូក្រហមអីចឹងណាបងប្អូនប៉ុន្តែអឺកាលខ្ញុំទៅឆ្នាំមុន2025ឥឡូវផ្លូវគេស្អាតហើយលេងលេងពិបាកហើយអញ្ចឹងណាហើយមកដល់នេះក៏ចេះតែជិះទៅជិះទៅហើយមើល Google Map ផងជិះមើលផ្លូវផងហើយបងប្អូនមានឡានទៀបហ្នឹងគាត់ទៅរួចក៏គាត់ទុកឡានដល់ហ្នឹងហើយក៏ដើរទៅប៉ុន្តែឥឡូវឡានទៀបក៏ឡើងទៅដល់ដែរដោយសារគេចាក់បេតុងរួចរាល់ហើយខ្ញុំមកដល់មុខហ្នឹងក៏អឺឈប់បន្តិចដែរហើយដើម្បីចូលផ្ដិតរូបហើយរូបថតថតប្លង់ហ្នឹងគឺស្រស់ស្អាតមែនតើបងប្អូនហើយចាំមើលទៅមួយទៀតមិនដឹងថាប្លង់កន្លែងហ្នឹងថតមកឃើញនេះឃើញកន្លែងនេះខ្ញុំចុះថតកន្លែងហ្នឹងណាបងប្អូនហើយដោយសារឃើញប្លង់ស្អាតពេលឃើញប្លង់ស្អាតដាក់មកពោសហ្មងទៅហើយមើលទេសភាពខ្ញុំថតក៏ដឹងថាស្អាតប៉ុណ្ណាដែរបងប្អូនហើយខ្ញុំថតហ្នឹងគឺឃើញថតពីលើហ្នឹងទៅឃើញទេសភាពស្អាតបងប្អូនហើយដោយសារប្លង់ពីលើហ្នឹងគឺថតទៅឃើញតាក់ឈូឃើញភ្នំភ្នំច្រើនហើយកពតមិនមែនភ្នំតិចណាបងប្អូនហើយទេសភាពគឺអំណោយផលមែនទែនហើយខែឧស្សាហ៍បងមើលកន្លែងណាគឺស្ងាត់ហើយក៏ថតរូប4 5ប៉ុស្តិ៍ហើយដើរមើលនេះមើលនោះតិចតួចតិចតួចចឹងទៅហើយម្នាក់ឯងចឹងយើងគ្មានគ្នាចឹងយើងមាននេះដាក់ដាក់ដាក់ GoPro ចោលថតរូបអីចឹងទៅបងភាសាអត់គ្នាដល់ពេលអញ្ចឹងមានអីមានតែដាក់ចោលហើយឈរថតរូបអីចឹងទៅហើយរូបហ្នឹងខ្ញុំស្អាតមែនតើខ្ញុំថតខ្ញុំទុកតាំងមុខកុងទ័ររាល់ថ្ងៃខ្ញុំមើលទៅឲ្យស្រស់ស្រាយទៅជាភ្នែកហ្នឹងបងប្អូនហើយបន្ទាប់ពីថតរូបហើយក៏ធ្វើដំណើរទៅទៀតហើយខ្ញុំមកដល់ចលងបែកចលងចលងចលងភ្នំចលងបៃតងនេះគឺអឺខ្ញុំអត់បាននេះចូលកាផឹកកាហ្វេថតតិចតួចហើយក៏ចេញមកវិញណាបងប្អូនហើយដូចមើលខាងផ្លូវអញ្ចឹងបងប្អូនតើលេងអីគឺខៀវស្ងាត់មែនតើហើយផ្លូវលើផ្លូវហ្នឹងឥឡូវសុទ្ធតែចាក់បេតុងហើយនឹងគឺគេដាក់ផ្លាកសញ្ញាសម្រាប់បងប្អូននៅចង់ទៅលេងហើយកុំខ្លាញ់វែងមិនមែនទេផ្លូវត្រង់រហូតគេមានផ្លាកសម្គាល់គេអីចឹងណាបងប្អូនហើយខ្ញុំមកកពតហ្នឹងមកវិលល្ងាចទេទៅមួយថ្ងៃតែតែពីរកន្លែងគាត់អត់បានតកែបទេបានត្រឹមតែចលងចលងបៃតងចលងភ្នំហ្នឹងហើយដឹងចលងភ្នំចលងបៃតងណាមួយនឹងពីរផ្លេចបងប្អូនអធិស្ឋានផងហើយចូលនឹងផឹកកាហ្វេផឹកអីបន្តិចហើយក៏ចេញមកវិញហើយក៏ឡើងទៅខាងភ្នំបូកូភ្នំបូកូគឺតិចប៉ុន្តែស្ដាយដែរទៅអត់ចំភ្លៀងបាញ់ទៅពេលក្រោយក្រោយមកខ្ញុំទៅចំភ្លៀងទៅរហូតទេបងប្អូនដល់ពេលទៅនេះអត់ចំភ្លៀងស្ដាយដែរហើយខ្ញុំព្យាយាមទៅមួយឆ្នាំចង្ការ2ដងចង្ការម្ដងដែរឡើងបូកូអានេះម្ដងនេះគឺរៀងស្ងាត់ដែរថ្ងៃហ្នឹងបងប្អូនប្រហែលជាគេមិនទាន់មកលេងឬមិនតែខ្ញុំមកដល់នេះស្ងាត់ដាក់ម៉ូតូដាក់អីហើយចូលផឹកកាហ្វេហើយហើយក៏ចេញមកបូកូហើយនេះគឺផ្លូវទៅបូកូឯងបងប្អូនហើយបូកូនេះអឺមកញឹកញាប់ដែរតាបូកូហ្នឹងហើយតែបូកូយ៉ាងម៉េចក៏គេនៅតែទៅលេងព្រោះវាធម្មជាតិដូចពពកផងមានអាប់ផងមានភ្លៀងផងហើយបងប្អូនណាដែលចូលចិត្តធម្មជាតិអីដូចខ្ញុំដូចអីចឹងណាបានឃើញចឹងចឹងអារម្មណ៍ស្រស់ស្រាយមែនតើហើយបងប្អូនឃើញដូចខ្ញុំជិះលឿនក៏ពិតយឺតទេហើយសារដាក់ GoPro ចឹងទៅវាវាឃើញរឿងលឿនហើយបែប solo ទេបងប្អូនអើយកាលហ្នឹងម្នាក់ឯងចង់ឈៀលឈៀលម្នាក់ឯងចង់ភ្លក់រសជាតិហើយទៅឲ្យយើងស្គាល់ខ្លួនឯងមិនការធ្វើដំណើរមិនម្នាក់ឯងអីចឹងណាហើយដូចខ្ញុំនេះគឺម្នាក់ឯងគឺម្យ៉ាងដែរក៏ជួបអ្នកដែលគាត់មកលេងជាក្រុមជាក្រុមកសួរបងមកម្នាក់ឯងមកម្នាក់ឯងតែមានអីទេធម្មតាជីវិតយើងវាមិនជាស្មុគស្មាញទេកុំទោះស្មាញអញ្ចឹងដើមមានគ្នាក៏បានអត់គ្នាក៏បានព្រោះអឺគេមិនអាចនៅជាមួយយើងគ្រប់ពេលទេអញ្ចឹងទៅមានតែយើងខ្លួនឯងនៅជាមួយខ្លួនឯងអញ្ចឹងទៅព្យាយាមធ្វើរឿងណាដែលយើងចង់ទៅព្យាយាមធ្វើរឿងណាដែលយើងចង់ធ្វើទៅខ្ញុំគិតថាពេលដែលយើងធ្វើដំណើរយើងអាចស្វែងយល់ពីខ្លួនឯងបានច្រើនហ ហើយយើងអាចមើលពីខ្លួនឯងសម្លឹងខ្លួនឯងហើយយើងពេលយើងដើរអញ្ចឹងយើងថាពេលដែលយើងម្នាក់ឯងយើងអាចមានទំនួលខុសត្រូវច្រើនតែយើងដើរមានគ្នាយើងរំពឹងលើគ្នាតែយើងម្នាក់ឯងពេលមានបញ្ហាអីមានតែយើងខ្លួនឯងទេអានេះជាស្មារតីទទួលខុសត្រូវមួយដែរសម្រាប់ខ្លួនឯងអញ្ចឹងណាហើយដូចមកបូកូអញ្ចឹងគឺខ្ញុំសាកល្បងហើយសាកល្បងមកម្នាក់ឯងហើយនឹងជាលើកទី1របស់ខ្ញុំដែរទេដែលឡើងបូកូហ្នឹងខ្ញុំមិនដែលឡើងបាត់បូកូទេតែជិះព្រាវព្រាវតាមឡានគេផងមើល Google Map ផងអញ្ចឹងទៅក៏ទៅដល់ទីតាំងគេដែរអញ្ចឹងណាហើយតាមផ្លូវក៏មានបងប្អូនមានអីយើងមកចុះផងឡើងផងគាត់ទៅឡើងមើលទេសភាពលើភ្នំបូកូហ្នឹងហើយពីភ្នំពេញទៅដូចជា175គីឡូហើយមកដល់នេះគឺសំណាងដែរអ្នកបានឃើញពពកបន្តិចហើយគោលដៅខ្ញុំគឺមកថតពកថតអាប់ថតអីអញ្ចឹងណាប៉ុន្តែមានណារៀង fail គម្រោងនឹងឃើញតិចតួចក៏បាត់ទៅវិញទៅហើយនេះថតដល់កន្លែងហ្នឹងបានទីកន្លែងកាស៊ីណូចាស់ហ្នឹងហើយបើតាមផ្លូវមានអាប់មានអីលីងតែដល់ពេលអាកន្លែងនេះឃើញពពកឃើញអាប់ឃើញអីដល់ឡាហើយថតពីលើបូកូទៅគឺទេសភាពស្អាតហើយបន្ទាប់ពីអឺចុះហើយថតរូបរួចលើព្រួយក៏ចុះមកវិញទៅហើយក៏ជួបអាប់តិចតួចក៏អស់ទៅវិញទៅអញ្ចឹងណាបងប្អូនហើយអឺស្មៅក៏គេកាត់អស់ទៀតការខ្ញុំទៅមុនមុននេះមិនមែនលើកទី1លើកទី2របស់ខ្ញុំឯកាខ្ញុំទៅមុនមុនដូចស្មៅនៅខៀវស្ងាត់ឡើយនេះអឺខ្ញុំទៅលើកទី2ក៏ដូចខ្ញុំទៅ3ដង3ដងឲ្យបូកូ3 4ដងឲ្យបូកូនោះអតែវីដេអូដូចជាលើកទី2របស់ខ្ញុំទេហើយក្រោយក្រោយមកទៀតក៏ខ្ញុំទៅជា team ជាអីចឹងណាហើយតិចបងប្អូនទោះបីតែអត់មានអាប់មានអីក៏តិចដែរបូកូហ្នឹងមិនវានៅលើភ្នំហើយមើលទៅជិះតាមផ្លូវតាមអីចឹងវាយ៉ាងបងប្អូនហើយក៏សំណុំពរដែលបងប្អូនជិះម៉ូតូទៅលេងតំបន់ទេសចរនៅតំបន់បូកូមិនថាបូកូមិនថាកន្លែងរមណីយដ្ឋានផ្សេងឯងបងប្អូនកុំចោលសម្រាប់ប្រេផ្ដាស់វាខ្ចប់ហូបចុកហើយវាខ្ចប់ឲ្យស្រួលបួលហើយខ្ចប់ឲ្យស្អាតដាក់ថង់អីយកចោលធុងម្រាមមកត្រឹមត្រូវទៅព្រោះអាហ្នឹងជាគេហៅថាយើងចង់ទៅរកកន្លែងស្អាតគេចង់រកកន្លែងស្អាតហើយបណ្ណាការយើងទៅម្នាក់ពីរបោះម្នាក់បោះពីរបោះអាហ្នឹងវាទៅជាកន្លែងកំណោសម្រាប់ទោះបីកន្លែងស្អាតប៉ុណ្ណាក៏ដោយបងប្អូនតែយើងបោះចោលបែបហ្នឹងយូរទៅវាคล้ายទៅជាកន្លែងលែងធម្មជាតិអីចឹងណាបងប្អូនហើយចូលរួមថែសាបរិស្ថានទាំងអស់គ្នាពីម្នាក់ទៅម្នាក់មានតែយើងខ្លួនយើងផ្ទាល់ទេដែលយើងចូលរួមទាំងអស់គ្នាព្រោះគុំរំពឹងទៅលើអូខាងក្រសួងខាងបរិស្ថានគេរៀបចំឲ្យមែនទេបងប្អូនគាត់ម្នាក់ពីរនាក់មិនអាចជួយមនុស្សរាប់លានអ្នកទេអញ្ចឹងមានតែយើងជាប្រជាពលរដ្ឋខ្មែរទេដែលយើងចូលរួមព្រោះយើងរស់នៅជនជាតិតែមួយសញ្ជាតិតែមួយអញ្ចឹងអានោះជាទឹកដីកំណត់របស់យើងហើយយើងព្យាយាមទៅដូចអឺនៅកន្លែងខ្លះដូចខ្ញុំទៅរមណីយដ្ឋានច្រើនខ្លះក៏មានសម្រាមច្រើនហើយគាត់បោះតាពីចឹងទៅគាត់អាចយកមករួចទៅវិញគាត់យករួចពិបាកដែរអញ្ចឹងចូលរួមថែសាបរិស្ថានទាំងអស់គ្នាហើយដូចក្នុងវីដេអូនេះគឺបូកូ clean ដែរសំអត់សូវនិយាយថាកន្លែងខ្លះក៏មានកន្លែងខ្លះអត់តែដល់ពេលវាតែវាតិចតួចទេបងប្អូនតែយ៉ាងណាក៏យើងចូលរួមទាំងអស់គ្នាបន្ទាប់ពីខ្ញុំមកចុះបូកូក៏ខ្ញុំមករកអីហូបនៅវងមូតារ៉េនហើយក៏មិនបានថត់ច្រើនទេហើយដំណើរបែបលហន់លហន់វឹតវឹតលឿនលឿនបងប្អូនហើយមកកាត់ស្ពានអន្តនុចាស់ដែលគេធ្វើការស្មៃបារាំងគឺស្ពាននឹងយូរមែនទែនបងប្អូនអើយហើយឡានបាត់កានទេបានតាម៉ូតូចឹងទៅជិះបដើមើលគុជគុណទេសភាពបដើមើលដងព្រៃកំពតបងប្អូនហើយនិយាយរួមទៅខេត្តកំពតគឺតំបន់ជាងថាកន្លែងលេងចង់ទៅលេងចង់ទៅអីចង់ឈៀឈៀទៅទៅគេងមួយយប់ពីរយប់អីចឹងមិនដើរអស់អីចឹងណាបងប្អូនហើយអឺវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនហើយចាំជួបគ្នានៅវីដេអូក្រោយ bye bye បងប្អូនហើយសង្ឃឹមជួបគ្នាមានកន្លែងផ្សេងទៀតបាទសូមអរគុណ bye bye.